នៅពេលថ្មីនេះលោក Gareth Evans ដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីបានធ្វើសេចក្តីថ្លែងការណ៍មួយដ៏ពិសេសសេចក្តីថ្លែងការណ៍នោះបានកោតទោសលោកហ៊ុនសែនតើយើងដឹងទេថាលោក Gareth Evans ជាអ្នកណាយើងជាប្រជាពលរដ្ឋខ្មែរច្បាស់ណាស់ចាំច្បាស់ណាស់លោក Gareth Evans ជាស្ថាបនិកដ៏សំខាន់នៃសន្និសីទសន្តិភាពទីក្រុងប៉ារីសនៅក្នុងសេចក្តីថ្លែងការណ៍លិខិតរបស់លោក Gareth Evans លោក Gareth Evans បាននិយាយថាលោកអស់សង្ឃឹមហើយនៅមិត្តរបស់លោកគឺលោកហ៊ុនសែនពីព្រោះមិត្តរបស់លោកហ៊ុនសែននេះកែលែងឡើងជាអ្នកដែលប្រព្រឹត្តនៅអំពើឃាតកម្មប្រព្រឹត្តនៅអំពើយងខ្នងប្រព្រឹត្តនៅការសម្លាប់បំពានហើយអត់មានសង្ឃឹមថាលោកហ៊ុនសែនរដ្ឋាភិបាលលោកហ៊ុនសែននឹងមានការផ្លាស់ប្ដូរទេចំពោះយើងជាប្រជាពលរដ្ឋខ្មែរស្រឡាញ់សន្តិភាពការពារលទ្ធិប្រជាធិបតេយ្យចង់ឲ្យប្រទេសជាតិយើងប្រជាពលរដ្ឋយើងទទួលបាននូវសិទ្ធិសេរីភាពយើងសូមថ្លែងអំណរគុណដល់អ្នកនយោបាយដ៏ល្បីល្បាញដោយលោក Gareth Evans យើងសូមអំពាវនាវសូមឲ្យរដ្ឋាភិបាលនៃសហគមន៍អន្តរជាតិមានចំហឲ្យច្បាស់លាស់ដូចជាលោក Gareth Evans យើងឃើញថាអ្វីដែលជាលោក Gareth Evans បាននិយាយនេះគឺជាការត្រឹមត្រូវលោកបាននិយាយអំពីការកាប់សម្លាប់ដោយបានគិតទុកបានរៀបចំទុកពីរដ្ឋាភិបាលហ៊ុនសែនការកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងដោយមានការរៀបចំទុកហើយជាប្រព័ន្ធទៅទៀតដូចជាតាំងពីការទម្លាក់ដាក់បោកគ្រាប់បែកនៅឆ្នាំ1997តាំងពីការកាប់សម្លាប់ក្រៅច្បាប់នៅពេលរដ្ឋប្រហារឆ្នាំ1997ហើយថ្មីនេះការយកកំភ្លើងយកអាវុធយកអំណាចរបស់ខ្លួនបញ្ជាឲ្យមកសម្លាប់បាតុករដ៏ស្លូតត្រង់គឺប្រជាពលរដ្ឋយើងគឺកម្មករយើងដែលលោកត្រឹមតែទាមទារឲ្យបានប្រាក់បៀវត្សរស់ដោយសមរម្យការកាប់សម្លាប់ដោយបានត្រៀមទុកដោយបានគិតទុកនៃរដ្ឋាភិបាលលោកហ៊ុនសែននេះគឺជាកត្តាមួយដែលនឹងធ្វើឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិនឹងយកទៅពិចារណានេះគឺជាសញ្ញាជោគជ័យហើយជោគជ័យថាយើងជាអ្នកស្នេហាជាតិយើងជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យយើងដែលអ្នកទាមទារលទ្ធិប្រជាធិបតេយ្យដោយធម៌អហិង្សាយើងត្រូវតែបន្តទៅទៀតយើងបានសូមអរគុណដល់រដ្ឋាភិបាលនៃសហរដ្ឋអាមេរិករដ្ឋាភិបាលនៃប្រទេសនានាទៀតតែជាមួយគ្នានេះដែរក៏យើងសូមឲ្យរដ្ឋាភិបាលទាំងអស់នោះចាត់វិធានការលើសពីនេះទៅទៀតយើងយល់ឃើញថាគួរតែមានដាក់បញ្ជីខ្មៅមួយចំពោះជនជាពោះមន្ត្រីជាពោះអ្នកដែលវិនិយោគធំដែលជាប់ជំពាក់ជាមួយនឹងអំពើឃាតកម្មអំពើពុករលួយហើយបានលួចធនធានធម្មជាតិក៏ដូចជាលួចទ្រព្យសម្បត្តិជាតិត្រូវតែដាក់បញ្ជីខ្មៅហើយបញ្ជីខ្មៅនោះទុកសម្រាប់អ្វីបញ្ជីខ្មៅនោះទុកសម្រាប់កុំឲ្យអ្នកទាំងនោះចូលទៅប្រទេសឧទាហរណ៍ដូចជាប្រទេសអាមេរិកមានច្បាប់មួយដែលលោកអូបាម៉ាបានចុះហត្ថលេខាទទួលស្គាល់លើច្បាប់នោះគេហៅថាច្បាប់ Magnitsky ច្បាប់ Magnitsky នៅឆ្នាំ2012គឺជាច្បាប់មួយដែលចេញមកពីរុស្ស៊ីនៅปี2009មានមេធាវីមួយរូបដ៏ល្បីល្បាញហើយជាអ្នកសរសេរកាសែតផងបានតាមដានមើលមន្ត្រីពន្ធដារនៅប្រទេសរុស្ស៊ី
ដែលពាក់ព័ន្ធនឹងអំពើពុករលួយតែលោក Magnitsky ត្រូវស្លាប់នៅក្នុងពន្ធនាគារនេះហើយដែលធ្វើឲ្យរដ្ឋាភិបាលនិងសភានៃប្រទេសអាមេរិកបញ្ចេញឲ្យមានច្បាប់ Magnitsky នេះដូច្នេះយើងប្រទេសកម្ពុជាយើងខ្ញុំគិតថាគួរតែមានច្បាប់ពិសេសរបៀបនេះសម្រាប់កាត់ផ្លូវដែលរបស់អ្នកវិនិយោគដែលពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនជាមួយនឹងមន្ត្រីជាន់ខ្ពស់ដែលពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនរដ្ឋាភិបាលលោកហ៊ុនសែនដើម្បីជាការដាក់ប្រមានឲ្យដឹងថាយើងជាពលរដ្ឋខ្មែរក៏ដូចជាសហគមន៍អន្តរជាតិដែរមិនអាចទទួលបានទេមិនអាចឲ្យអ្នកទាំងអស់នោះកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរដោយអត់មានប្រណីរបៀបនេះទេយើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរសូមអរគុណដល់លោក Gareth Evans អតីតរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីជាអ្នកស្ថាបនិកនៃសន្និសីទទីក្រុងប៉ារីសយើងសូមឲ្យរដ្ឋាភិបាលនៃប្រទេសដទៃទៀតមានចំហច្បាស់លាស់ដើម្បីជួយឲ្យប្រទេសជាតិយើងជួយឲ្យប្រជាពលរដ្ឋខ្មែរយើងទទួលបាននៅប្រជាធិបតេយ្យនិងសន្តិភាពពិតប្រាកដ